បាទជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះយើងមានគំរូរថយន្ត Lexus NX 200T មួយគ្រឿងទៀតហើយបាទយកមកបង្ហាញជូនពុកម៉ែបងប្អូនចង់ដឹងមួយគ្រឿងនេះមាន option អីខ្លះតាមដានវីដេអូពីដើមរហូតដល់ចប់ពុកម៉ែបងប្អូនបាទ Lexus NX 200T ឆ្នាំ2015ប្រភេទស្លាកលេខបាទភ្ជាប់មកជាមួយនឹងកាមេរ៉ាខាងក្រោយស៊ីនពុកម៉ែបងប្អូនបាទកន្លែងនេះជាតែម S Sport បាទមួយគ្រឿងនេះប្រភេទ S Sport ពុកម៉ែបងប្អូនប្រភេទ S Sport ហ្នឹងវាខុសពីប្រភេទ Luxury ណាបាទអញ្ចឹងវាខុសដូចជាកន្លែងអេតាខាងក្នុងនេះគឺប្រភេទខ្មៅពុកម៉ែបងប្អូនណាបាទអេតាខាងក្នុងខ្មៅគ្រប់តែម្ដងហើយប្រភេទពូកគឺពូករបៀបឡាន sport បងប្អូនបាទរៀងកលោមជាងបាទហើយប្រភេទស្បែកស៊ីនជាមួយនឹងកៅអីចុចទាំងខាង passenger និងខាង driver ពុកម៉ែបងប្អូនហើយកន្លែងនេះមាន logo Lexus ស្អាតមែនតើមើលទៅផលិតភាពណាបាទអញ្ចឹងពុកម៉ែបងប្អូនដែលមានតម្រូវការប្រភេទ Lexus NX 200T នេះអាចមកមើលមកគ្រឿងនេះបានបាទខ្មៅកលើបតែម្ដងបងប្អូនហើយបាទប្រភេទអឺគូតខាងក្រោយបងប្អូនណាខាងក្រោយអាចដាក់អីវ៉ាន់បានច្រើនបាទហើយអាកៅអីនេះក៏អាចបត់ទៅខាងមុខបានអញ្ចឹងបើយើងមានតម្រូវការដាក់អីវ៉ាន់ច្រើនយើងអាចកាច់កៅអីជួរខាងក្រោយបត់ទៅមុខបានណាហើយកម្រាល VIP ដល់គូតក្រោយភ្ជាប់មកជាមួយនឹងគូត auto បាទមួយគ្រឿងនេះ auto គូតខាងក្រោយបងប្អូនណាហើយខ្ចៅខ្យងបាទខាងក្រោមអីថ្មីបងប្អូនបាទខ្ចីញញតែម្ដងពុកម៉ែបងប្អូនណាបាទមើលទៅលះណាហើយប្រភេទនេះគឺមាន sensor ខាងក្រោយ4គ្រាប់បងប្អូនបាទមាន sensor ក្រោយ sensor មុខបាទ sensor មុខក្រោយងាកទៅមើលផ្នែកអេតាផ្នែកខាងក្រោយខាងតកង់ណាបងប្អូនបាទខាងក្រោយតកង់បាទអញ្ចឹងកៅអីខាងក្រោយនេះអាចកាច់ផ្អែកផ្អែកតមេចកេះបានភ្ជាប់មកជាមួយនឹងម៉ាស៊ីនត្រជាក់ខាងក្រោយបាទអញ្ចឹងសម្រាប់អ្នកខាងក្រោយអាចមានខ្យល់ត្រជាក់ដូចអ្នកខាងមុខដែរត្រជាក់ងុំល្អណាបងប្អូនហើយបាទប្រភេទនេះមានកន្លែងដាក់កែវទឹកខាងកដាលនេះណាអញ្ចឹងបើសិនជាយើងអត់អត់អត់ត្រូវប្រើទេយើងកាច់វាតាមឡើងទៅលើបានបើសិនជាមានសមាជិកច្រើនណាណាបាទយើងបន្តទៅមើលឯតាផ្នែកខាងមុខបន្តទៀតបងប្អូនបាទផ្នែកខាងតកង់បាទផ្នែកខាងតកង់ភ្ជាប់មកជាមួយនឹង memory seat memory set បាទអាច set memory បានបាទ memory កៅអីណាហើយកៅអីខាងតកង់មានកៅអីចុចបាទពូកស្បែកបាទពូកស្បែកជាមួយនឹងចកោតស្បែកបងប្អូនណាហើយសម្រាប់បេតុងគឺ4បេតុងមាន sensor blind spot auto គូជាមួយកដៅចកោតបាទកម្រាលជើង VIP លេវដែកបាទមានឡាយជាមួយអក្សរ Lexus ស្អាតមែនតើបងប្អូនហើយបាទឈ្នាន់ដែកណាភ្ជាប់មកជាមួយនឹង paddle shift បាទនេះយើងហៅថែមថយលេខណាអាចប្រើជាមួយនឹងថែមថយលេខបានហើយប្រភេទកុងទ័រ S Sport នេះខុសពី Luxury បងប្អូនណាបាទស្អាតមែនតើមើលទៅកុងទ័រស្អាតជាង Luxury ណាហើយ Smart Key បាទ Smart Key បច្ឆេះជាមួយនឹង Smart Key ទ្វារ5គ្រាប់បាទអេក្រង់ធំមានកាមេរ៉ាខាងក្រោយបាទកាមេរ៉ាក្រោយអាចមានបន្ទាត់គឺមានបន្ទាត់អាយ៉ែបាទបងប្អូនយើងបួងចកោទៅយើងដឹងថាកង់ឡានយើងត្រង់ឲ្យវាចឹងណាបាទហើយកន្លែងនេះមាន option eco mode បាទ normal mode ជាមួយនឹង sport mode សម្រាប់ឡើងវ៉ាជែង option ច្រើនបងប្អូនប្រភេទ NX 200T នេះណា option ច្រើនមែនតើបាទមានជាមួយនឹង touch pad បាទបជាដូច computer ចឹងបងប្អូនបាទកញ្ចក់កាត់ពលឺការពារចាំងភ្នែកបាទភ្ជាប់មកជាមួយនឹងដបូលបើកបាទមានកូនតូចមានអីអាចបើកដបូលបានបាទតនើបតនើបហើយឲ្យប៉ុងក្លាប់ប៉ុងខាងលើគឺខ្មៅក្រឹបតែម្ដងប្រភេទ S Sport នេះណាបងប្អូនបាទមើលទៅមើលទៅអ្នកស្រឡាញ់ខាងក្នុងរៀងល្ងិតល្ងិតត្រូវហ៎បាទភ្ជាប់មកជាមួយនឹង blind spot វ៉ាចែងបាទអញ្ចឹងតនើបបងប្អូនបាទកញ្ចក់ blind spot បាទខាងក្នុងខ្មៅបាទពូកស្បែកចកោតស្បែកឡាយជាមួយនឹងតែម S Sport បាទប្រភេទយ៉ាន់កង់ S Sport គឺរង្វង់18អ៊ីងបាទហើយសបកស្អាតស្អាតទាំង4គ្រាប់ពុកម៉ែបងប្អូនណាយកទៅដឹងតែជិះអត់មានត្រូវតបតែងថែមថយអីទេបាទងាកមកមើលផ្នែកខាងមុខភ្ជាប់មកចង្គៀងកែវគូចបងប្អូនបាទជាមួយនឹងសញ្ញោណៃបាទស្អាតមែនតើភ្ជាប់មកជាមួយនឹង7កាងបាទមើលទៅស្អាតស្អាតមែនតើពុកម៉ែបងប្អូនណាហើយ sensor ខាងមុខក៏4គ្រាប់ដែរ sensor មុខ4គ្រាប់ sensor ក្រោយ4គ្រាប់បាទអញ្ចឹងយើងបន្តទៅមើលផ្នែកខ្ចៅខ្យងផ្នែកប្លុកម៉ាស៊ីនណាបងប្អូនបាទប្លុកម៉ាស៊ីនស្អាតបងប្អូនហើយបាទលះលះមើលទៅឡើងឆ្វង់តែម្ដងបាទថ្មីមិនចាញ់กระดาษពុនប្រហែលទេអាគុយដេសិតតែអាម៉ារ៉ុនណាបងប្អូនបាទអញ្ចឹងសម្រាប់តម្លៃបាទពុកម៉ែបងប្អូនតំណតំណងមកបាទគិតពិសេសជូនគិតជូនក្រោម86,000ទេបាទប្រភេទឆ្នាំ2015 4បេតុងប៉ុង1បាទ S Sport Sin បាទពុនផ្លូវមួយឆ្នាំ150,000បងប្អូនបាទល្អល្អលេងណាបាទអរគុណពុកម៉ែបងប្អូនអរគុណច្រើន។